សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាស្ពានរិស័យបាទស្ពានរិស័យហើយដើរទៅប្រយ័ត្នតិចបាទនេះមិនស្ពានយល់ទេណាស្ពានរិស័យនៅបការៈគុណណារបស់មាតាបិតាជីដូនជីតាក៏មានទុយមិនទុយទួលបើប្រសំរបស់ទុកហើយនឹងជាតលឈូបដាក់ក៏តាប្រសាយោរបស់ដែលកំពុងរស់នៅក៏អង្គសន្តនៅសុខដែលល្អដល់ពេលស្លាប់ទៅក៏ក៏គុណមានប្រមាណបាក់ដឹកឡើងបាទI'm going to take a bath.